ការសួរនាំទៅលើជនសង្ស័យហើយនឹងបាទជនក្នុងគ្រួសារផងដែរហើយឆក់មិញឆក់ទូរស័ព្ទហើយបាទឆក់បានឬថាមិញឆក់បានឆក់បានប៉ុន្តែបាទគឺមិញហ្នឹងបាទនេះចាំខ្ញុំជម្រាបជូនទៅក្រោយខ្ញុំមើលទៅទិដ្ឋភាពអីហ្នឹងហើយទីទីខ្ញុំមើលសាក់សាក់សួរបាទជនក្នុងគ្រួសារផ្ទាល់តែម្ដងបាទគឺគាត់ដួលរយៈជើងរយៈដៃទៀតទៀតលើបាទខាងសមត្ថកិច្ចបាទយុវជនសង្ស័យចូលក្នុងបាត់ហើយបាទចូលក្នុងដើម្បីធ្វើការសួរនាំហើយបាទនេះបាទបាទនេះគាត់ជាជនក្នុងក្រុមឡើយបាទគាត់ឌូរងបួសមកចាំខាងសមត្ថកិច្ចក៏ធ្វើការសួរនាំបាទជនក្នុងក្រុមហើយយើងនឹងធ្វើការសាក់សួរគាត់ពីហេតុការណ៍មកពីដំបូងតិចបាទថាជនសង្ស័យធ្វើសកម្មភាពគាត់នៅត្រង់ចំណុចណាហើយជនសង្ស័យនឹងបាទគាត់មានគ្នាប្រមាណអ្នកបាទប្រមាណម៉ូតូបាទរត់អីសាប់មកខាងខាងឡើងហ្នឹងតាមណាយោអីសាប់ហ្នឹងអូអីបើស្វែងអូអាចស្វែងហ្នឹងហើយទៅណាដាច់អីបាទមិញជាចង់ស្ាយមិញយើងបានមកថតពួកគាត់តិចដែរឥឡូវខាងសមត្ថកិច្ចយកគាត់ទៅធ្វើការសួរនាំនៅឯខាងក្នុងបាត់ទៅហើយបាទពីចាប់បានជនសង្ស័យដែលធ្វើសកម្មភាពឆក់ទៅសាប់បាទហើយនេះបងស្រីជននឹងគ្រោះបាទគេគាត់ដួលបាទលាត់ដៃលាត់ជើងបាទយើងអត់ដឹងថាគាត់ជិះម៉ូតូមកអីទេនេះបងស្រីបងស្រីជំរាបសួរបងស្រីជាអ្នកនាំដំណើរជាមួយបងស្រីហ្នឹងឯងខ្ញុំអ្នកដប់បាទហើយមិញហ្នឹងក៏ឆក់ទូរស័ព្ទមកអីដែរបងអត់ស្គាល់ដល់ម៉ាក Samsung ហ្នឹង Samsung ឆក់បានអត់បងមិញហ្នឹងបានបានគ្នាវា2នាក់2នាក់តាមម៉ូតូហ្នឹងមកម៉ូតូឯងម៉ូតូមកអីដែរបងម៉ូតូឡេបហ្នឹងឯងបាទហើយបងដឹងថាដេញមកពីចំណុចណាមកអត់បងអត់ដឹងដែរដឹងមកដល់ឯហ្នឹងវាឆក់យកគៀងវាដួលមកបាទបងអ្នកដប់ចាបងចេញពីណាវិញហើយបងមិនរងទាំងទៅណាវិញបងខ្ញុំចេញពីផ្សារដែរហើយបងទៅផ្សារអង្គរយកវ៉ាន់យកបន្លែយកមកលក់ណាហើយពេលដែលឆក់ភ្លាមជន់សង្ស័យបំរុងនឹងជីទៅផ្លូវណាមិញហ្នឹងបងបងជីដឹងទៅណាតើថាជីដួលហ្នឹងខ្ញុំសារោងហើយខ្ញុំស្រែកថាចៅហើយវារមកមកលើកម៉ូតូដល់ពេលបានបងគាត់មកគាត់ជួយដេញឡានតាមចាប់វាតបានបាទបាទអញ្ចឹងមិញឆក់ឆក់បានហើយតែជីទៅរត់ពេលដែលជន់សង្ស័យបំរុងនឹងរត់ក៏ដួលចាណាបាទដួលទៅក៏បានបងដែលគាត់ឃើញហ្នឹងក៏គាត់ជួយតាមហើយក៏គាត់បានម្នាក់ណាស់ទៀតគាត់បានអញ្ចឹងមកទៀតរត់បានហើយយកទូរស័ព្ទទៅហើយបាទបាទប
ឲ្យគាត់មិនចាក់ទូរស័ព្ទហ្នឹងបងចាហ្នឹងហើយបើទូរស័ព្ទជូនលោកជូនសង្ស័យយកទៅបាត់ហើយយកទៅបាត់ហើយបងបាទបាទអរគុណអរគុណច្រើនបងចាបាទអឺបាទនេះបច្ចការបញ្ជារបស់និយាយទៅគាត់អ្នកដុបបាទគាត់អ្នកដុបជន់នុងគ្រូនិយាយទៅគាត់ជាអ្នកជន់នុងគ្រូផងដែរតែគាត់ដុបបាទធ្វើដំណើរមួយគ្នាបាទនេះជន់សង្ស័យបាទមានគ្នាពីរនាក់ចាំតិចយើងនឹងធ្វើការស៊ើបគាត់តើលើខាងសមត្ថកិច្ចគាត់បាទធ្វើការស៊ើបនាំសិនយើងមិនអាចរំខានការងារសមត្ថកិច្ចបានទេសំបីខ្ញុំនិយាយនេះក៏អត់ហ៊ាននិយាយខ្លាំងដែរអាហើយនិយាយខ្លាំងទេនិយាយបានតិចតិចព្រោះតែខ្លាំងនិយាយលឺទៅរំខានដល់ការងារបើអ៊ំអ៊ំហើយនឹងបងបងសមត្ថកិច្ចបាទនេះបាទយើងមើលមកជន់សង្ស័យបាទឡើយយើងសុំសួរគាត់តិចបាទអ៊ំខ្ញុំសុំសួរតិចណាអ៊ំបាទមានឈ្មោះអីដែរបងឈ្មោះតាំងអមតៈបងតាំងអមតៈអូឈ្មោះព្រោះទៀតតាំងអមតៈអាយុប៉ុន្មានហើយបង22ឆ្នាំបងហើយថ្ងៃធ្វើអីដែរបងខ្ញុំលក់ដាវព្រៀងលក់กระดาษជីបងនៅម្ដុំណាបងខ្ញុំយកដឹកពីអ្នកលឿងយកមកលក់ហើយមកជួយផ្ទះគេនៅម្ដុំកោកបាយថ្ងៃស្នាក់នៅណាវិញបងខ្ញុំមកនៅកន្លែងកោកបាយហ្នឹងបានជាងបានទឹកកោកបាយហើយម៉ូតូឡេតហ្នឹងម៉ូតូផណាគេវិញបោះគេបងផគេហើយមិញបងអ្នកឆក់ឬក៏អ្នកអុយអ្នកដុបខ្ញុំអ្នកអុយក្រោយបងក្រោយបងជាអ្នកឆក់ឬក៏យ៉ាងម៉េចខ្ញុំអ្នកលក់ដាវឆក់អ្នកលក់ដាវឆក់ហើយឆក់ទៅសាប់គេមកអីវិញខ្ញុំមិនដឹងមកអីដែរហ្នឹងហើយតាមគេពីចំណុចណាមិញបណ្ដោះសឹកចិត្តខ្ញុំនៅអង្គុយនៅកន្លែងក្រុមស្ពានអាកាស7មករាវាជីកឃើញគេស្គាល់គេហ្នឹងដល់ទៅហើយវាក៏ជីកតាមវាថាឃើញនៅស្រីពីអ្នកជីកម៉ូតូអត់ថាឃើញគាត់ជីកម៉ូតូគេចំណុចក្រុមឃើញជាអសងជាអសងបាទហើយតាមគេមកបាទហើយហេតុអីបានទីឆក់គេចឹងខ្ញុំមិនដឹងដែរខ្ញុំទឹកដរត្រូវយកលុយពីផ្ទះមកត្រូវសងគេដល់ហើយខ្ញុំជីមកជួបវានៅកន្លែងផ្លូវទឹកស្គាល់ហ្នឹងទៅពេលហើយពីព្រោះខ្ញុំចូលទៅបាញ់ត្រីបាញ់ត្រីបាទបាទហើយបាញ់ត្រីចាញ់នេះក៏យ៉ាងម៉េចបាទបាញ់ត្រីហើយខ្ញុំទៅតែលេងបាទបាទបងបាទដោយខាងសមត្ថកិច្ចក៏សុំដាក់យកទៅសួរក្នុងបន្តទៀតហើយនេះម៉ូតូបាទម៉ូតូជន់សង្ស័យបាទគឺម៉ូតូម៉ាក់ឡេតបាទសំបីម៉ូតូក៏ម៉ូតូសេរីស្អាតម៉ូតូសេរីទំនើបផងដែរប៉ុន្តែគាត់បញ្ជាក់ថាគាត់អត់លុយបាទគាត់អត់លុយហើយតាមជន់នុងគ្រោះហ្នឹងតាំងពីបាទចំណុចស្ពាន7មករាមកហើយដល់ចំណុចនេះក៏បាទធ្វើសកម្មភាពឆក់បាទលីថាគាត់ជីកពីអ្នកឆក់បានបាទឆក់បានសម្រេចប៉ុន្តែជីកដួបាទជីកដួឆក់បានសម្រេចជីកដួហើយក៏បាទត្រូវបាទប្រជាពលរដ្ឋហ្នឹងគាត់ឃើញក៏គាត់បើកលុយយន្តដេញតាមខាត់បានម្នាក់ហើយម្នាក់នេះគឺរត់បាត់ហើយហើយក៏ខាត់បានម៉ូតូហើយនឹងបាទជន់សង្ស័យម្នាក់នេះនឹងកន្លែងកាត់ហេតុផងដែរហើយនេះបងស្រីជន់នំគ្រូដែលជាម្ចាស់ទូរស័ព្ទហើយក៏រងរបួសបាទម្ចាស់ដៃម្ចាស់ជើងផងដែរបាទមិញអត់បានសួរថារងឯគាត់មានបានប្រាប្រាស់នៅសាធិធានេះក៏បាទយ៉ាងមិនផងហើយនេះខាងបាទជន់នំគ្រូបាទគាត់នឹងធ្វើការដាក់ពាក្យបណ្ដឹងបាទបងសុំសួរបងប្រុសនេះបងប្រុសមិញបងឃើញសកម្មភាពនេះយ៉ាងមិនពីដបងបងបាទវាតាមពី PM ខណ្ឌខាងបាទតាមពី PM ខណ្ឌមកអញ្ចឹងទៅខ្ញុំជីកក្រោយវាញ៉ាត់ហ៊ានបាយហើយខ្ញុំដឹងវាធ្វើសកម្មភាពឆក់ជីមុខសញ្ញាដែលបងសង្ស័យវារួមមិនសង្ស័យគឺវាធ្វើសកម្មភាពឆក់ផងឆក់តាំងពីនឹងមកបាទបាទដល់ហើយ
អឺវាធ្វើសកម្មភាពយកគឺញាត់បាវាទេបាទខ្ញុំជីក្រោយទៀតបាទដល់ចំណុចមុខអឺប៉ុស្តិ៍នេះគឺវាធ្វើសកម្មភាពឆក់ដល់វាធ្វើសកម្មភាពឆក់ទៅខ្ញុំក៏វារត់មកលើកម៉ូតូអញ្ចឹងមកលើកទៅដួលហ្នឹងហើយដួលដល់វារត់លើកម៉ូតូដល់វារត់លើកម៉ូតូគឺខ្ញុំបុកវាអញ្ចឹងណាដល់បុកវាប្រឡែងតោចោលវារត់បែកផ្លូវ2ដល់បែកផ្លូវ2ខ្ញុំដេញមួយដល់ដេញមួយវារត់បកក្រោយឡានវិញដល់បកក្រោយគឺឡានវាអត់អាចបត់ដោយម៉ូតូបានទេអញ្ចឹងខ្ញុំស្រែកឲ្យវិជាជនដេញតែអាមួយនោះវាអត់មានវិជាជនដេញទេអញ្ចឹងគឺខ្ញុំដេញវាទាំងក៏ខត់បានបងជាអ្នកខត់បានដែរហើយក៏ចាក់ទូមកខាងសមត្ថកិច្ចបាទបាទអន្តរាគមបាទអរគុណអរគុណច្រើនមែនតើបងតាដែលមានចិត្តក្លាហានបាទដេញបាទចាប់គាត់ជន់សង្ស័យបាទបកគលមកខាងសមត្ថកិច្ចបាទភ្លាមព្រោះតែគាត់បញ្ជាក់ថាគាត់ឃើញបាទឃើញជន់សង្ស័យទាំងពីរនេះតាមនារីដងគ្រួបាទតាំងពីចំណុចបាទមូលដ្ឋានកងរាជអាវុធហាត់ខណ្ឌទួកោកដែលនៅតាមបណ្ដាលផ្លូវលេខ182នេះរហូតមកដល់ចំណុចបាក់ក្បែរនឹងប៉ុស្តិ៍ទឹកឡក់3នេះជន់សង្ស័យក៏ធ្វើសកម្មភាពឆក់ទៅលើនារីដងគ្រួបណ្ដាលឲ្យនារីដងគ្រួគាត់ដួលបាទដួលលលតដៃលលតជើងហើយក៏ឆក់បានសម្រេចហើយក៏ភ្លាមៗនោះម៉ូតូរបស់ជនសង្ស័យក៏ដួលបាទក៏ដួលហើយបងប្រុសដែលគាត់ជាអ្នកខ្នាតកាក៏គាត់បើកយន្តដេញតាមបាទដេញតាមទៅក៏គាត់បានម្នាក់ហើយម្នាក់ទៀតហ្នឹងគឺរត់គេចខ្លួនហើយរត់ចែកជើងគ្នាចោលទាំងម៉ូតូឡែនមិញនឹងទៀតបាទចោលម៉ូតូហើយបាទទៅបាត់ហើយម្នាក់ឲ្យខ្លួនហើយម្នាក់ដែលរត់ខ្លួនហ្នឹងគឺយកទូរស័ព្ទរបស់នារីនឹងគ្រួទៅជាមួយផងដែរបាទតែនេះជារឿងរ៉ាវទាំងអស់ដែលបាទពេលមកទាំងអស់ដែលបានទស្សនាហើយនឹងបានស្ដាប់ហើយក៏ឃើញមុខរបស់ជនសង្ស័យផងដែរហើយជនសង្ស័យក៏គាត់បានបាទសារភាពហើយនឹងបញ្ជាក់ផងដែរថាគាត់ជាអ្នកឆក់ហើយគាត់ជាអ្នកអង្គុយក្រោយហើយគាត់តាមនារីរងគ្រោះតាំងពីចំណុចបាទស្ពានអាកាស7មករាមកហើយមកដល់ចំណុចកាត់ហើយក៏ធ្វើសកម្មភាពតែម្ដងទៅបាទឈ្មោះគាត់បាទព្រោះមែនតើគឺអមតៈបាទតាំងអមតៈមិញនឹងខ្ញុំសាកសួរអរគុណមែនតើពេលមកទាំងអស់គ្នាដែលបានចូលទស្សនាខ្ញុំបាទអញ្ជើញនឹងប្រចាំនៅការ live ត្រឹមនេះហើយរកកំហុសខ្វះខាតពាក្យសម្ដីត្រង់ណាមសំរុំសូមពេលមកទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់លោកខ្ញុំបាទផងអរគុណពេលមកទាំងអស់គ្នាសូមឲ្យសំណាងល្អខ្ញុំបាទអញ្ជើញនឹងប្រចាំនៅការ live ត្រឹមនេះ